បងមិនធ្វើអត់ទេចោះចេញភ្លាមព្រោះកម្មវិធីយើងមកដូចគ្នាអស់លុយដូចគ្នាមកឈៀងមកមកសំដែងគ្នាតែអត់មានបាន100រៀលមានអស់លុយថែមកម្មវិធីយើងពិសេសណាមិនមានទេណាតាមដឹងមិនមានទេណាចឹងកុំភ្លេចរៀបចំភ្លេងឲ្យ គាត់ថាកុំអង្គុយហ្នឹងអង្គុយអង្គុយក្រោយហ្នឹង មេឃមីស្រទុំភ្នំចងអាក់ចុះពពកម៉ៅណាស់ចាប់តិចសើមសន្សឹមប្រុងនឹងឃ្លាំងបញ្ជាក់នៅការសែនសបាយចរិត្រីក៏ផ្លាស់មកក៏វាថ្មីនាទីកំសាន្តហួបរិយាយឥឡូវកំសាន្តអាយាយខ្លែងខ្លាយទាំងរូបកាយនៅប្រុងត្រីបើសិនជាខុសត្រូវដេញម្ដាសូមទានមេត្តាត្រាប្រណីបើសិនជាខំត្រូវមកដេញម្ដាសូមទានមេត្តាត្រាប្រណីទីតារនាបបាក់គេយករនាបជួសចុះសំដីខ្ញុំហួសមិនដឹងជាបាងអីចុះសំដីជាឯកលេជាតោចុះអសជាងោយតុងជាត្រីមនុស្សកើតមកគេយកសំដីត្រីគេតែតែយកផ្លុករីឯឈើគេដាំគេយកផ្លែចុះជាតិខ្មែរកែរោគផ្លូវសុខក៏ខុសទំនងអាចឆ្កងទំនងជាកើតទុំមិនទៀងតន់កំភ្លៀងបើរួមឬឡាត់ប្រានតាមចាំងបុរាណលោកថាដោយសារមាត់ណែ មានភ្លេងព្រោះអីយើង ភ្លៀងបើហួសគឺឡាត់ប្រានតាមចាំងបុរាណលោកនៅសារមាត់ចុះបោហាខ្លាំងណាស់គង់តែមានផ្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់តែមានភ្លេចទូកបងក្នុងទឹកគង់តែមានលេខចន់ជីអាមេគង់ធ្លាក់មកដីក៏ហើលើមេគង់តែជាប់ជុំទុំពលផុសគង់តែនៅស្រុកទៀតមកឆាខ្ញីចំណែករូបខ្ញុំសំអាងលើអីពិបាកនឹងលៃថាឲ្យជាប់មើលខ្ញុំអ្នកច្រៀងភ្នែកឲ្យសស្លោបេដូចទៅចកចោលទៅចង់ចាប់មេមន់ណា ភ្លេងព្រោះមិនហ្នឹង មើលខ្ញុំអ្នកច្រៀងភ្នែកឲ្យសស្លោបេដូចទៅចកចោលចង់ចាប់មេមន់ភ័យណាស់ក្រែងចាំណាស់គេប៉ះដេញតន់ភ្នែកច្រើនរត់ពាន់មិនងាយអីមកចោះភ្នែកច្រើនឲ្យរីករាយតែខ្ញុំទាំងគេចុះណាមិនភ័យចំណែករូបខ្ញុំអ្នកលេងសំដីពិបាកនឹងលៃថាឲ្យចំថ្ងៃក៏ល្ងាចនៅម្នាក់ឯងจะកណ្ដោចកណ្ដែកដូចជាមិនសមមកម៉ែនៅឯណាមិនគិតគួសមទៀងនៅម្នាក់ឯងតកូនទីណាល្អម្លេះឃើញហើយអោរ៉ាទៅប្រេះកណ្ដោចកណ្ដែងអូនឯងឲ្យនៅម្នាក់ឯងអើយតាដល់មកពេលលើ ជំរាបសួរ តាដល់មកពេលលើ ជំរាបសួរ អានេះសួរទៅជាម៉េចណា ខ្ញុំដាក់ស្គាល់ដែរ មកជំរាបសួរទៅទៅជាម៉េចណា គេឲ្យមកជំរាបសួរចឹងហ្មង អញ្ចឹងណា បាទអូ អេតាំងតែគេឃើញចិត្តហើយ ហៅមកទៅអីនេះ នឹងមកទៅអីសុំសួរចំណន់ណាចំណន់ណាចំណន់ណា នេះមក2011 2011អញ្ចឹងមិនដូចដូចដូចជាប្អូនខ្ញុំនេះខ្ញុំ2012គាត់ ដូចអូនអូនអត់អូនអត់ អូខ្ញុំនិយាយចំទៅទេការមិនទាន់ធ្វើខ្លួនណាមើលមកក៏ដូចចាស់ហ្មងប៉ុន្តែក្រោយពេលងាប់ចាស់ដែរវិលហើយយើងឥឡូវទៅមិននឹងថាមកចង់ចង់ធ្វើអីចង់ធ្វើអី ខ្ញុំចង់ធ្វើក្មេង តែយើង ឲ្យធ្វើអត់ យើងហ៎ តិចមក យើងហ៎ តិចមក ចេះមើលឡាបងបងមកវាធ្វើតាមអូនបងបងទីត្រានៅទីណាមើលមើលគាត់ទៅបែបអូន នេះ ខ្ញុំគ្រាន់សុំធ្វើម្ដងហ្នឹង តែ ម្ដងមក ចាំណាទៅ អើយបាទទៅលើទៅហើយ ហើយនេះថ្ងៃអីស្លៀកពាក់ខោហ្នឹងមកហ៎ មើលមុខចំមើលបាក់មើលហ្មង អូយអត់កូនកញ្ញាទី2 កញ្ញា តែស្គាល់ហ្វេនបងរាជហ៎ ស្គាល់អីគេ ហ្វេនបងរាជ ហ្វេនបងរាជ អឺ ស្គាល់តា ស្គាល់ដែរ ហ្នឹងហើយ ហើយឡើយខ្ញុំមកមានការអីនេះ ខ្ញុំដឹងដែរមកទៅអី អឺសុំទៅ សុំធ្វើក្មេងណា អឺខ្ញុំសុំធ្វើក្មេង អញ្ចឹងរដងបងឥឡូវសុំធ្វើអូនម្ដងអេអូនស្រី អុយអៀននេះ ចាទៅអើយចាំឡើងទៅសង្សារនឹងគេសុំចែកបដាមិនសិន អត់ទេសង្សារខ្ញុំអត់មកហងឯហ្នឹង អើយមើលមែនណាឃើញសង្សារឡើងណាទេណា នោះអាមួយនោះ អើយសង្សារណាខ្លាញ់ដល់គេហៅថាអាមួយនោះអើយខ្ញុំសុំសរសើរនៅបានយូរទៀតបានយូរខ្ញុំរត់ចោលយូរណាស់តែអាមួយនោះ បងប្អូនដឹងអត់ថ្ងៃហ្នឹងថ្ងៃអី ថ្ងៃតិត ថ្ងៃនេះក៏គាត់ស្លៀកពាក់ពណ៌ឈាមជ្រូកចឹង ថ្ងៃតិត ថ្ងៃតិតណាថ្ងៃនេះថ្ងៃអារម្មណ៍មានអី អើតែឈប់អាទិត្យហើយ ឆ្លើយ ខ្ញុំចឹង គេឆ្លើយត្រឹមត្រូវឆ្លើយមកឆ្លើយ ឆ្លើយមានសាក់អត់ឆ្លើយ ឆ្លើយមានសក់ មានសុំមានសាក់អត់ អត់សក់ហង អត់សាក់ហងឆ្លើយសាក់ហង អត់តែហ្នឹងមានជើងពីរ ជើងពីរជើងអីខ្លះ អត់ដឹងដែរភ្លេចបាត់ហើយ ចាស់ឲ្យនៅមើលទៀតណាឲ្យរៀនស្គាល់ចដៃលើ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  ខ្ញុំឲ្យមានឱកាសធ្វើខ្ញុំ អត់តែអត់តែ ខ្ញុំឲ្យឱកាសបានធ្វើខ្ញុំម្ដងទៅរៀងចូលដល់ហើយអាចចូល អត់អានបងហ៎អញហៅវិញឡើយហ្នឹងមើល ហើយឆ្លើយ កំប្រកាន់អីអើយថ្ងៃហ្នឹងបានតែថ្ងៃហ្នឹងយើងស្អែកហៅបងវិញអាថ្ងៃហ្នឹងឯងអើយអេអើយតែកំដានហើយ ខ្ញុំសុំចូលចិត្តទៅបានអត់ អត់ទេ សុំសាគាត់មានមកហ៎ ដូចអត់មានសេវាកម្មវិធី អត់ទេខ្ញុំសេវាខ្ពស់ណា ដូចឆ្នាំសាក់ខូចហ្មងសាក់ជើ ឆ្នាំសាក់ខូចឬក៏អីខូច ឆ្នាំសាក់ខូច ឆ្នាំសាក់ខូចមែនមិនទេ សាក់ជើហ្មង សាក់តិចមកឥឡូវបើអត់ក៏អត់ដែរចឹង ខ្លាចខុសគ្រូ គ្រូខ្ញុំមានតែមកចំហៀងទេ ចាអើយគ្រូអើយគ្រូគ្រូហេហាហើយទៅមុខមកប៉ុណ្ណឹងដែរសំអត់សង្សារឆ្ងល់ហ្នឹង ខ្ញុំមានសង្សារនៅ អើយមែនដែរទេកូនពីរនាទី មែនទេមកខ្ញុំអត់តចង់បាន មែនទេតែគេគេអត់ឡានដែរនឹងត្រាំត្រាំហ្នឹង អីចេះតែនិយាយហ្មង បាច់ប្រាដែរ ហើយបែរលឺសូត្រថាយើងល្បីខ្លាំងណាស់មែនទេ ល្បីខ្លាំងបាទល្បីខាងអីងាប់ បងប្អូនស្គាល់គាត់នៅស្គាល់នៅអាមួយនឹងឈ្មោះអី ហ៎ អូបងនេះឈ្មោះអីបងនេះកម្មសុខា និយាយខុសចង់ដើរប្រយឥឡូវណា ឈ្មោះក៏ប្រុសក៏ស្អាតតែហេតុអីស្លៀកពាក់ដូចឈួត ណាទៅបាទមើល ខ្ញុំមកកុំថាឡើយមានហុងស៊ុយបន្តិចសុបីតែពីរបន្តិចក៏អត់មានដែរ អូសំទោសខ្ញុំបើថាដើរជិតអីខ្ញុំបើសិនជាសួរអ្នកណាអត់ស្គាល់ទេអត់ថាហ៊ានស្គាល់ហ្មងហើយមិននិយាយថាម៉េចខ្ញុំដូច ខ្ញុំប្រាប់ឲ្យតាមត្រង់ថ្ងៃមុនសំចិត្រាសារភាពស្រឡាញ់ខ្ញុំណា អូ អូ ដល់ណាងាប់ រៀងសង្ហាប្រហែលសំចិត្រាខ្ញុំមិនស្រឡាញ់ផងរឿងអីអាស្ពតឯងនេះអូបើមិនណា បងចិត្រាខ្ញុំជួបមួយថ្ងៃឆ្ងល់ទៅធ្លាក់បាក់ដុំមែនមួយថ្ងៃនេះអស់ហើយមួយថ្ងៃបាក់ដុំប្រឡងជាប់ទៅទៅមកមើល មិនចឹងទេចំណេះដឹងទូទៅគាត់ធ្លាក់ ចឹងណា អញ្ចឹងហើយបាក់ក៏គិតមិនដល់ ធម្មតា ដល់ បើគេ ឯង ធ្លាក់បើស្រឡាញ់ដែរអូវាត្រូវធ្លាក់ស្រឡាញ់ធ្លាក់ដូចគ្នាមែនណាចឹងគាត់ក៏មានបានដែរបាទសូមនិយាយដូចត្រឹមត្រូវមួយណាបាទណាខ្ញុំជាបេក្ខជនរបស់ Cambodia Got Talent នៅកម្មវិធី Cambodia Got Talent ហើយឥឡូវខ្ញុំដល់វគ្គ live show ហើយអញ្ចឹងរឿងដែលសំខាន់ខ្ញុំត្រូវការបងប្អូនជួយវ៉ូតយើង VMO មិនបាច់វ៉ូតឲ្យដល់អស់លុយ បាច់ប្រាស់ហើយប្រាស់ហើយ បើសុំចង់បានអាវខ្ញុំពាក់ក៏ពាក់មិនចង់ដែរ ពាក់កាទេហើយត្រូវការសម្រាប់ឆ្នោតព្រោះគណៈកម្មការដល់វគ្គ live show គាត់អត់មានគឺថាគាត់ចឹងមានពលទេទៅការវ៉ូតទៅការសារជាសម្លេងសារជាដូចដូច The Voice ហ្នឹងណា3 4កម្មវិធីហើយ3 4សមត្ថភាពខ្ញុំប្រឡងចឹងទៅសល់តែ48សមត្ថភាពទៀតទេហើយខ្ញុំទៅឃើញថាវគ្គ live show នឹងខ្ញុំនឹងធ្លាក់អូតូម៉ាទិក ពីព្រោះអីពីព្រោះអ្នកមើលសុទ្ធតែយុវជនអ្នកកូនក៏សុទ្ធតែយុវជនដែរមិនចឹងគេចូលចិត្តខាងសម័យហើយយើងបុរាណថាជាមិននៅទេអញ្ចឹងបើមិនជួយខ្ញុំផង។